ប្រសិទ្ធបើកម្មគុណខ្លាំងវាយឈ្នះលោកថែមហាសម្មើទៀតឲ្យគ្រប់មួយលានរៀលបាទ Round 1តើហើយមួយជើងរបស់គុណខ្លាគាត់ជើងក្រោមឲ្យយកមាញ់វេណែឆ្លងដៃសូវវិញអ្នកវត្តកន្ទុយអូយបាទខាងគុណខ្លាកណ្ដាប់ដៃរបស់ខាងគុណខ្លាគាត់មួយជើងរបស់មីដាស៊ីយ៉ាមីដាបាទមែនកូរ៉េទេបាទតែគាត់ជីជីរីរងកែងមួយរបស់គុំខ្លាអត់ទាន់មានលោះទេចូលដៃទាត់មួយជើងធាក់ទៅវិញទួលបានហើយរបស់បង្គោលខៀវកណ្ដាប់ដៃរបស់ម្ចាស់ផៃប៉ាពួរបាទជុកអត់បាក់ទាត់មួយជើងទាត់កណ្ដាប់ចាក់អូបាទគេផុតក្រោមដៃសូររបស់មីឡាត្រឹងគុំខ្លាជូតពីដៃរបស់គុំខ្លាទាត់ជើងក្រោមរបស់មីឡាទាត់កូនចាក់មួយជើងទៀតកណ្ដាប់ទៅហើយបាទលើកមកទួលក្រាំងហើយមួយដៃចូលមកពួរទាត់មួយជើងរបស់គ្រូខ្លាទាត់មួយជើងរបស់មីឡាកែងទាត់មួយជើងវិញរបស់មីឡាកែងរបស់គ្រូខ្លាជួយគ្រូខ្លាជួយគ្រូខ្លាជួយគ្រូខ្លាជុំគុំមកមីដាមីដាកែចាក់របស់ខាងគុំខ្លាគូអឡាកែមកគុំខ្លាកែមកមីដាសំវិញតែមកគុំខ្លាបាត់ស្នាគុំខ្មែរជួយក្រុមទីលោកអត់ដល់ទេមួយកែចាក់កែមកគុំខ្លាកែWhat?
ៃមួយដៃរបស់ខាងកូនខ្លាមួយដៃទៀតរបស់ខាងកូនខ្លារំពងប្រចាំនៅសងរបស់បញ្ញាតាមីឡាអត់ចូលទេជុំគុំកែរបស់ខាងកូនខ្លាមីឡានបាទអត់សេងញើសកែសងរបស់បញ្ញាហើយអត់ចូលមួយទុតគូជើរបស់មីឡាដៃរបស់មីឡាខាងកូនខ្លាគៀងអើយដាក់ដៃរបស់ខាងកូនខ្លាហើយអត់ចូលបាត់មួយចាក់ជុំអីអើយមីឡាចង់អស់ខាងពលតែកូនខ្លានេះក៏មិនព្រួយមិនបាយដែរបកកែរបស់មីឡាកែចាក់របស់កូនខ្លាសោមរាមរបស់កូនខ្លាជុតកាត់របស់មីឡាបាយបាបួនរបស់កូនខ្លាកែរបស់កូនខ្លាហូបាមីឡានេះសូមែនមែនមើលតើយ៉ាងសោមរាមជុតមួយជើងកូនខ្លាបាទកូនរាប់បៃចង់អស់ស្អកខ្លួនឯងអូយមកឆាករែងខ្លួនដៃរបស់កូនខ្លាអ្នកទៅរបស់កូនខ្លាចូលរបស់កូនខ្លាចែកឬកូនខ្លាចែកជាប់ໄວកូនរបស់មីឡាតើយល់ហើយតើយល់ហើយចុះទឹកទី2ចាំទឹកទី2ទឹកទឹកដៃប្រត់ Final Round ទឹកទី3ដែរគឺទឹកដៃប្រត់ Final Round បាទនៅតែបន្តដែរចូលគោកទុតជើងក្រោយមួយជើងទុតសងលើរបស់មីឡាទុតមួយជើងចូលគល់ភ្លើងរបស់កុំណាសងមកជើងទៀតចាក់ទុតខាងលើរបស់កុំថាមួយដៃរបស់កុំថាណែតែមួយបបដួលឲ្យជូនប្រាក់រង្វាន់នៅមានច្រើនបើអត់ដួលបានមកតោះនេះអើអាចមកវិញឲ្យរបស់មីឡាមកឆាកលែងខ្លួនអត់ដល់ទាត់មួយជើងរបស់កូនខ្លាទាត់មួយជើងចូលដៃរបស់មីឡាវិញសិនបាទមីឡាសងបានមិនបានដែរបាទលោកអាចារ្យក្រាមបាក់សឿនបញ្ញត្តិប្រយ៉ែងណែទាត់ទៅជើងផាត់បាត់របស់កូនខ្លាកូនខ្លាទៅទាត់ជើងក្រោមមិនដាច់ពីទៅទាត់ទៅជើងវិញកូនខ្លានៅតែចូលទាត់ជើងក្រោមកាប់ជើងក្រោមទាត់ទៅជើងសងវិញកាប់ជើងក្រោមចូលដៃរបស់មីឡាដែរកូនខ្លាចូលទៅកាប់ប្រឆាំងជាប់ប្រញាំងការពារកាប់មួយជើងទៀតតែចាំចាំវិញកាប់មួយជើងទៀតកូនខ្លាជួយមែនវឹវឹវឹកាប់អូតែបងមួយជើងទៀតបាទកូនខ្លាបាយចាក់អស់តម្រែមែនបាទខ្ញុំដល់បាយចាក់អស់តម្រែអស់តម្រែមែនបាទបាយជាយាប្រដាច់តែប្រដាច់អត់បាន
មួយដៃរបស់មីតាបាទទត់ជើងក្រោមកាក់កូនជើងម៉ែតរបស់មីតារបស់កូនខ្លាជាស្រីកូនខ្លាចូលទត់មួយជើងប្រះបាទមួយដៃផុតបាត់របស់មីតាទត់ជើងក្រោមកាក់កូនជើងម៉ែតចាក់មួយជើងសងលើកដល់អាចូនអាចូនកែងមួយរបស់នៅចាក់ជើងគប់អាវ៉ៃអត់ទៅប្រេះខ្លួនឯងអត់ទៅបាមីដាស៊ូមែនមែនកូនខ្លាចចេញមុខច្បាស់ច្បាស់ខ្លួនខ្លួនតែមិនទៅយកមួយកែងសរព្រះរៀបចាក់ជង្គង់របស់មីដាជង្គង់របស់កូនខ្លាដៃរបស់ខាងកូនខ្លាសរចិត្តដៃរបស់កូនខ្លាសរចិត្តចាក់ជង្គង់កែងរត់ចេញអត់ទៅដាច់ទៅបាទបុកកែងពីលើមួយទៅទីបីណាទីទីហ្វាយណៅរោបានណាក៏បានណាឲ្យរត់គ្នាទៅបងប្អូនទៅវត្តណាកញ្ញាក៏បងគប់ក្រហមខំគប់ឡាបូជិរឿយអរិយជាតិតាំងពីគណៈកម្មការបងគប់ជួយនេះ